សូមក្រើកក្រើកបាទគុំគុំប្រតិរានុធិរៈគ្រប់ព្រះអង្គជាទីសក្ការៈដល់ពុទ្ធពុទ្ធអំពីចំណាយនឹងសូមចម្រើនពរដល់បណ្ដាញោមញាតទាំងអស់នៅក្នុងបណ្ដាសង្គម Facebook ទំនួលជាទីរាប់អាននៅក្នុងរេត្រេនេះខ្ញុំព្រះករុណាមកភាពបញ្ញាបតិបោមានកិត្តិយសបានឡើងចូលមកដើម្បីនឹងធ្វើការបកស្រាយអំពីបញ្ហាខ្លះៗនៅក្នុងស្រុកទេសរបស់ពលយើងហើយសូមអភ័យទោសផងដែរមួយរយៈនេះដែលខ្ញុំកំណត់មកភាពបាត់មុខមិនបានមកបង្ហាញនៅក្នុងចក្រទូរទស្សន៍អនឡាញឬក៏នៅក្នុងប្រព័ន្ធនៃអនឡាញតាមប្រព័ន្ធ Facebook នេះបណ្ដាលមកពីខ្ញុំកំណត់មកភាពមានបញ្ហាផ្នែកខាងសុខភាពគឺបញ្ហាបកកដែលមិនអាចនឹងធ្វើការនិយាយឬក៏ចូលក្នុងប្រព័ន្ធនៃអនឡាញជាមួយនឹងគុណចាស់គ្រប់អង្គនឹងញោមញាតបាននឹងដោយសារបញ្ហាសុខភាពតែប៉ុណ្ណេះឯងអញ្ចឹងសូមមេត្តាអធិស្ឋានដោយញាតិញោមខ្លះគាត់បានសរសេរសួរសុខទុក្ខផងញាតិញោមខ្លះគាត់បានធ្វើការខលមកដើម្បីនឹងសួរនាំអំពីការបាត់មុខមិនបានបង្ហាញនៅក្នុងកញ្ចក់នៃប្រព័ន្ធអនឡាញនេះក៏ខ្ញុំក៏បានភាពបាននឹងឡើងមកដើម្បីធ្វើការបកស្រាយនៃបញ្ហាខ្លះៗពីពួកញាតិញោមខ្លះគាត់បានយល់ច្រឡំថាខ្ញុំក៏បានភាពប្រហែលជាមានបញ្ហាអ្វីមួយក្រៅអំពីបញ្ហាសុខភាពដែរបានជាមិនហ៊ានឡើងធ្វើការអនឡាញដើម្បីធ្វើការបកស្រាយនៅក្នុងបញ្ហាផ្សេងៗនេះឯងអញ្ចឹងខ្ញុំក៏ណាត់មកភាពដែលបានធ្វើការឡើងមកបកស្រាយនេះមុននឹងលើកយកនៅក្នុងប្រធានបទយកមកដើម្បីនឹងធ្វើការបកស្រាយនេះខ្ញុំព្រះករុណាពិភពក៏នឹងសូមចាក់នូវបទចម្រៀងមួយបទដែលមានចំណងជើងថាសូមឆ្នោតសំពះឆ្នោតសំពួរបទនេះគឺបានដកស្រង់ចេញមកអំពីប្រភពអនឡាញដកស្រង់ចេញពីប្រព័ន្ធអនឡាញនៅក្នុងបណ្ដាញអនឡាញនេះបងប្អូនបានស្ដាប់ទាំងអស់គ្នាហើយប៉ុន្តែមុននឹងធ្វើបទភាគធ្វើការវិភាគនៅក្នុងទស្សនៈបទប្រធានបទមួយដែលមានចំណងជើងថាតើសោកនាដកម្មក្នុងរបបទីជោនិងសម័យពលពលមានអ្វីខុសទៅអានឹងគឺជាប្រធានបទដែលលើកយកមកនៅក្នុងរឿងនេះហើយមុននឹងបោះស្រាយក្នុងប្រធានបទនេះខ្ញុំក៏នៅរៀបសូមចាក់បទចម្រៀងរៀងមួយបទដើម្បីនឹងឲ្យបងប្អូនយើងបានស្ដាប់នៅក្នុងអត្ថន័យខ្លឹមសារដែលបានដកស្រង់ចេញពីប្រព័ន្ធដែរដូចទៅសូមឆ្នោតសំពះអ្នកឆ្នោតបងប្អូនកំលើងដំបងចងចាំដាក់គុកមុំមិនទេលោកបងណា
ឆោតគ្រប់មុខសំងពេលរួមសុំពីគេក៏មកអំណោយតិចតួចមួយទៀតទៅខ្ញុំខែមកមួយយំណាមួយខ្លោចសាគំនិតនៃទូទាត់អតិវត្តយ៉ាងណាមន្ត្រីរាជការគ្រប់រូបគ្រប់នាងព្រីអាតនីជាទូទាត់ទីស្ពោរួមកម្មក្នុងពេញនៅក្នុងអត្តន័យខ្លឹមសារដែលខ្ញុំគណៈប្រជាបានដាក់ជាប្រធានបទនៅក្នុងនេះយើងបោះធ្វើការ
វិភាគស្រេចទៅហើយដោយយល់ទៅតាមក្នុងរៀបរៀងនេះខ្ញុំប្រកាសករណីមកភាពបានលើកយកនៅក្នុងប្រធានបទ1យកមកដើម្បីនឹងធ្វើការបកស្រាយជាមួយនឹងញោមញាតទាំងអស់នៅក្នុងបណ្ដាញសង្គម Facebook ទាំងមូលពួកប្រធានបទដែលខ្ញុំគាត់អត់មកភាពបានលើកយកមកនេះដោយញាតញាតញោមបានឃើញនៅក្នុងកិច្ចទូទៅហើយក្រន្តចង់ធ្វើការប្រៀបធៀបរបបគ្រប់គ្រងរបបបន្តិចយោហើយនឹងរបបគ្រប់គ្រងរបបពលពតដោយបងប្អូនបានមើលឃើញហើយសោកគណនកម្មរបស់ពលរដ្ឋខ្មែរយើងទូទាំងប្រជាជនកម្ពុជាដែលបងប្អូនតែងតែទទួលរងគ្រោះដោយប្រការផ្សេងៗជាពិសេសបងប្អូនពលរដ្ឋខ្មែរយើងដែលជាអ្នកក្រីក្រជាអ្នកលំបាកច្រើនតែទទួលរងគ្រោះដោយគេបានដេញចេញអំពីលំនៅឋានពីផ្លន់ផ្ទះគេចាក់ដាក់គុកគេធ្វើទុកបុកបុកមិនញដោយប្រការផ្សេងផ្សេងហើយនៅក្នុងរូបភាពមួយដែលខ្ញុំកំណត់រូបភាពបានបញ្ចាំងជាខ្សែវីដេអូនៅក្នុងទីនេះគឺដោយបានឃើញស្រាប់ហើយគឺប្រហែលថ្ងៃមុននេះគឺនៅក្នុងទីក្រុងកំពង់សោមដែលជាសោកគណនកម្មរបស់ពលរដ្ឋខ្មែរជាម្ចាស់ស្រុកគ្នាក្រំតែការពារទឹកដីរបស់ពលខ្លួនសោះត្រូវបានកងកម្លាំងរបបគ្រប់គ្រងទីក្រុងភ្នំពេញដែលយកកម្លាំងទាហានប៉ូលីសពេអឹមយកមកដើម្បីធ្វើការបង្ក្រាបមានការបាញ់ប្រហារចាប់ចងវាយដាក់គុកជាដើមដូចជានៅក្នុងវីដេអូនេះស្រាប់បងប្អូនឃើញហើយថាដៃជាប់ខ្នោះដៃជាប់ចំណងហើយថែមទាំងគេយកកំកំលើងយកមកដើម្បីនឹងវៃគ្នាបន្ថែមទៀតបើយើងមើលឃើញនៅក្នុងរបបពលពតនឹងរបបសម័យថ្មីហ្នឹងនៅក្នុងសកម្មភាពនៃការសម្លាប់ពលរដ្ឋរបស់ពលខ្លួនក្នុងការធ្វើបាបធ្វើទុកបុកបុកមនុស្សដោយប្រការផ្សេងៗហ្នឹងជាពិសេសគ្រាន់តែនៅក្នុងរបបពលពតយើងមើលឃើញថាជាការសម្លាប់ពលរដ្ឋដោយជំហរផងដោយលួចលាក់ផងហើយនៅក្នុងវីដេអូនេះធ្វើត្បិតតែយើងមើលឃើញនៅក្នុងសកម្មភាពនៃការចាប់ចងហើយវាយនឹងកំភ្លើងជាដើមនេះបើប្រៀបធៀបក្នុងរបបពលពតឃើញថាមិនខុសគ្នាប្រហែលទេអត់ខុសគ្នាទេដោយសារថាយើងជាពលរដ្ឋជាអ្នករងគ្រោះណាស់ស្ថិតនៅក្នុងរបបនៃការគ្រប់គ្រងនីមួយៗហ្នឹងធ្វើឲ្យពលរដ្ឋរបស់ពលយើងដែលទទួលរងគ្រោះគ្នាមិនដឹងថាកិច្ចនឹងរដ្ឋទៅទីណាដើម្បីឲ្យរួចអំពីការចាប់ចងអំពីការធ្វើបាបអញ្ចឹងយើងមើលឃើញថាគេទីប្រើប្រាស់កងកម្លាំងប្រដាប់អាវុធជ្រោមច្រាងបែបនេះបែរជាយកកងកម្លាំងប្រដាប់អាវុធមិនការពារជាតិរបស់ខ្លួនយកប្រការពារក្រុមហ៊ុនយ
យកកម្មការពីអង្គការយកកម្មការពីអ្នកធំទៅវិញហើយនៅក្នុងសកម្មភាពពិតទាំងអស់នេះគឺជារូបភាពនៃវីដេអូដែលខ្ញុំក៏បានស្រង់ចេញមកពីប្រព័ន្ធអនឡាញដូចគ្នាម្ល៉េះហើយប្រព័ន្ធអនឡាញនេះគឺបញ្ជាក់នៅទីតាំងនៅក្នុងក្រុងកំពង់សោមក្រោយព្រឹត្តិការណ៍នៃការកើតឡើងហើយឃើញថាអញ្ញាធម៌ទីក្រុងភ្នំពេញយើងឬក៏របបក្រុងទីក្រុងភ្នំពេញមិនបានទទួលខុសត្រូវនៅក្នុងទង្វើដែលខ្លួនបានប្រព្រឹត្តធ្វើនោះទេបែរជាលើកដាក់ឬក៏ចោទទម្លាក់ទៅលើក្រុមបាតដៃទី3ឬក្រុមឱកាសនិយមដូច្នេះគឺហាក់បីដូចជាអត់មានការទទួលខុសត្រូវនិងការចោទទម្លាក់ដូចជាមិនសមរម្យនៅក្នុងឋានៈជាអ្នកគ្រប់គ្រងស្រុកទេរបស់ពលយើងទាល់តែសោះអញ្ចឹងបានន័យថាអ្វីដែលពួកគេបានប្រព្រឹត្តធ្វើមកលើពិធីរាជរបស់ពលយើងនេះគឺជាអំពើខូអំពើដែលយើងមិនអាចទទួលយកបាននៅក្នុងព្រឹត្តិការណ៍ទាំងនេះខ្ញុំប្រកាសណាតមកភាពមិនចង់លើកយកមកនិយាយច្រើនទេដោយសារថាបញ្ហាសុខភាពរបស់ពលរដ្ឋមិនគ្រប់គ្រាន់នោះផងប៉ុន្តែដោយមានការឈឺចាប់នៅក្នុងអារម្មណ៍ខ្លាំងពេកឃើញសោកសៅនិកម្មទាំងអស់នេះដែលកើតមានឡើងហើយម្ល៉េះហើយខ្ញុំក៏បានភាពអត់ត្រមមិនបានទោះបីជាសុខភាពមិនល្អយ៉ាងណាក៏ដោយក៏សុខចិត្តដើម្បីនឹងឡើងចូលរួមបកស្រាយជាមួយនឹងញោមញាតនឹងគុណម្ចាស់ក្រុមនឹងផងដែរដោយសារថាទង្វើទាំងអស់នេះដែលជាទង្វើអសិលធម៌បំផុតមកលើពិធីរាជរបស់ក្រុមខ្លួនបើសិនជាយើងមើលឃើញការគ្រប់គ្រងរបបសេតេជោជាង40ឆ្នាំមកនេះអ្វីទាំងអស់សុទ្ធតែប្រព្រឹត្តជាលក្ខណៈជាពិធីពិធីអួតថាពិធីតបតៃអួតថាជាប្រទេសមាននីតិរដ្ឋម្ល៉េះហើយប្រទេសមាននីតិរដ្ឋបែបនេះដែលធ្វើឲ្យរាជរបស់ពលខ្លួនមានការដោតប្រហាយសោកស្រេងគ្រប់បែបគ្រប់យ៉ាងបែបនេះទាំងនេះឯងហើយដែលជាសោកនិកម្មរបស់ពលរដ្ឋខ្មែរយើងមើលឃើញហើយថានៅក្នុងសកម្មភាពដីផ្សេងផ្សេងទៀតមិនមែនកើតមានតែនៅក្នុងក្រុងកំពង់សោមតែប៉ុណ្ណឹងទេនៅក្នុងស្រុកដីរតីឬក៏ខេត្តដីទូទាំងប្រទេសនៃចាំកម្ពុជាឃើញថាមានគ្រប់ទម្រង់គ្រប់បែបបទទាំងអស់មានតាំងពីការដាក់ណាំណាំពលមានតាំងពីដុតពីពលរដ្ឋទាំងគ្រួសារអីជាដើមចឹងទៅដើម្បីនឹងយកដីយកទៅលក់យកទៅកប់គុណដល់ក្រុមអង្គការដល់អ្នកមានជាពិសេសយើងមើលឃើញសម័យបច្ចុប្បន្ននេះពេលបច្ចុប្បន្ននេះគឺថាដីដែលមានតម្លៃដោយសារបញ្ហាក្រុមរបបប៉ុនរបបទីក្រុងភ្នំពេញនឹងបានដល់ឱកាសឲ្យដល់ជនបរទេសចិនយួនយួនដែលមានអាទិភាពពុះជាងពលរដ្ឋខ្មែរម្ល៉េះហើយពួកគេតែងតែយកលុយងៅងឹតឬក៏លុយកខ្វក់របស់ប៉ុនគេនឹង
យកយកមកដើម្បីនឹងចាយនៅក្នុងស្រុកខ្មែរឬក៏លៀងលុយក៏បក់នៅក្នុងស្រុកខ្មែរដោយការទិញដីដោយការធ្វើសកម្មភាពផ្សេងផ្សេងសង់ជាវិឡាធ្វើជាផ្លូវធ្វើជាផ្សេងផ្សេងហ្នឹងទាំងនេះឯងហើយតែធ្វើឲ្យសកម្មភាពនៃក្រមអញ្ញាធម៌ដែលប្រព្រឹត្តអំពើពុករលួយខុសខិតជាមួយនឹងមនុស្សអាក្រក់ដឹកដឹកនាំអាក្រក់ឬក៏អញ្ញាធម៌អាក្រក់ជាដើមហ្នឹងបានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធប្រើប្រាស់យោធាលីសទាហាន PM ហើយនឹងប្រើប្រាស់ប្រព័ន្ធតុលាការជាពិសេសពង្វល់អញ្ញាធម៌អ្នកដឹកនាំតាំងពីថ្នាក់ពីប្រហូតដល់ថ្នាក់ខ្ពស់ហ្នឹងដោយប្រើប្រាស់យលុយដុល្លារប្រើប្រាស់យសំករិទ្ធឡានដុល្លារឬក៏ជាសំណូកសំបានផ្សេងផ្សេងទៅធ្វើឲ្យពួកគេបានប្រើប្រាស់កងកម្លាំងទាំងអស់ហ្នឹងយកទៅដើម្បីសម្លាប់ព្រះខ្មែរដើម្បីនឹងធ្វើបាបជាពលរដ្ឋខ្មែរទូទៅទាំងអស់នេះគឺជាសកម្មភាពមួយដ៏ក្រៃសកម្មភាពទាំងអស់នេះខ្ញុំគណៈកម្មាធិការសូមធ្វើការកោតទោសយ៉ាងដាច់អហង្ការចំពោះរបបប្រព័ន្ធទីក្រុងភ្នំពេញដែលបានប្រើប្រាស់កងកម្លាំងប្រដាប់អាវុធរបស់បរទេសយកទៅដើម្បីការពារជនបរទេសដែលគេមករស់នៅខុសច្បាប់នៅក្នុងស្រុកខ្មែរហើយគេមករស់នៅមានសេរីភាពជាពលរដ្ឋខ្មែរជាម្ចាស់ដីតរទៀតនោះដូច្នេះខ្ញុំកណ្ដាលភាពមិនអាចទទួលយកបាននោះទេការឈឺចាប់របស់ពលរដ្ឋខ្មែរដែលមានទំហំធំធេងណាស់ដែលយើងមិនអាចទទួលយកនៅក្នុងពលរដ្ឋដល់អាក្រក់ទេពីព្រោះយើងបានទទួលមេរៀនយ៉ាងចាស់ដៃបំផុតនៅក្នុងរបបពលពួកដែលពួកគេបានប្រើប្រាស់កម្លាំងប្រដាប់អាវុធសម្លាប់និងធ្វើបាបទូទុកមកមិនដឹងពួកគេបានដេញពជាពលរដ្ឋឲ្យចេញអំពីផ្ទះចេញអំពីលំនៅឋានហើយឲ្យស្ពាយពេជ្របង្វិចតែមួយជាប់នឹងខ្លួនដើម្បីនឹងទូលនៅធ្វើជាក្រុមតូចតូចជាកងចល័តឬក៏ធូតាផ្សេងផ្សេងនៅក្នុងកន្លែងឲ្យឆ្ងាយអំពីទីលំនៅឋានរបស់ពួកខ្លួនហើយត្រប់សម្បត្តិដែលពួកគេខំរកទាំងអាមាដែលមានមុខតាំងពីដើមនោះរបបគ្រប់គ្រងពលពួតតែងតែដេញហើយនឹងរឹបអូសយកទ្រព្យសម្បត្តិរបស់នោះព្រះជាពរណាមួយដែលមិនព្រមចាក់ចេញអំពីទីលំនៅឋានរបស់ខ្លួនព្រះជាពរនោះត្រូវបានគេចាប់យកទៅសម្លាប់ហើយនឹងទុកទុកបងមនីផ្សេងផ្សេងហើយទីត្រង់បានចតប្រកាន់អំពីតែយើងគឺជាខ្មាំងជាអ្នកមានកម្មសិទ្ធិក្រាស់អីជាដើមទៅគេតែជោគយើងយកទៅធ្វើបាបទុកទុកបងមនីម្លោះហើយពលរដ្ឋរាប់លានអ្នកតែត្រូវទទួលរងគុណសោកកម្មក្នុងរបបពលនោះនោះរួចរលកំឡងហើយប៉ុន្តែក្រោយមកទៀតយើងមើលឃើញថារបបគ្រប់គ្រងទីក្រុងភ្នំពេញបានប្រើប្រាស់កងកម្លាំងយួនថាចូលមកដើម្បីនឹងរំដោះពលរដ្ឋខ្មែរឲ្យរួចហត់អំពីរបបគ្រប់គ្រងពលពាត់ថាឲ្យមានសិទ្ធិឲ្យមានសេរីភាពឲ្យមានទ្រព្យសម្បត្តិឲ្យមានកម្មសិទ្ធិឲ្យវិញដូចដើមឡើងនោះប៉ុន្តែក្តីសង្ឃឹមរបស់ពលរដ្ឋយើងត្រូវបានរលាយសាបសូន្យអស់រលីងក្រោមរូបភាពនៃការដឹកនាំរបស់សម័យទីជូនឯងដែលមិនបានយកកងកម្លាំងមិនបានធ្វើការពីដល់ប្រជាពលរដ្ឋរបស់ពលខ្លួនដែលជាម្ចាស់ទឹកម្ចាស់ដីបែរជាប្រើប្រាស់កងកម្លាំងរាប់រយរាប់សែនអ្នកដើម្បីនឹងទៅទុកបុកម្នេញដល់ពលរដ្ឋរបស់ពលខ្លួនទៅវិញ
ជាពិសេសយើងដឹងហើយថាទោះបីជាដីឡើងថ្លៃឬក៏ដីចុះថ្លៃយ៉ាងណាក៏ដោយយើងអត់ត្រូវប្រើប្រាស់កងកម្លាំងប្រដាប់អាវុធដែលយើងបានអះអាងថាជាកងកម្លាំងសម្រាប់ការពារប្រជារាស្ត្រខ្មែរការពារទឹកដីភូមិស្រុកឲ្យពលរដ្ឋខ្មែរអញ្ចឹងយើងយកកងកម្លាំងយកទៅការពារក្រុមហ៊ុនទុច្ចរិតបែបនឹងការពារដល់អង្គការទុច្ចរិតពើពុកប្រព្រឹត្តអំពើពុករលួយអាជ្ញាធរឃុបឃិតជាមួយគ្នាបែបហ្នឹងសួរតើការប្រាស់ប្រាស់កងកម្លាំងបែបនេះវាត្រឹមត្រូវតាមស្តង់ដារដែលជាប្រទេសមាននីតិរដ្ឋដែរឬដូចម្ដេចដូចតាមការសង្កេតតាមការតាមដានរបស់យើងឃើញថាសកម្មភាពទាំងអស់នេះមិនបានបំរើឲ្យដល់ប្រជាជនឬក៏ដល់ពលរដ្ឋនៃប្រជាជាតិកម្ពុជាដូចជាការអះអាងទេដោយមានឃើញនៅក្នុងវីដេអូនេះស្រាប់ហើយក្នុងវីដេអូនេះយើងមើលឃើញថាខ្មែរដែលត្រូវបានចាប់ចងនេះគឺជាម្ចាស់ដីនៅកន្លែងនៃការហេតុហ្នឹងតាមការបកស្រាយនៅក្នុងប្រព័ន្ធអនឡាញព្រោះអញ្ចឹងពួកគេខំការពារដីរបស់ពួកគេហើយការការពារដីនេះគឺអត់មានកំភ្លើងអត់មានអាវុធអត់មានអីនៅក្នុងដៃទេគ្រាន់តែធ្វើវិធីការពារដោយប្រើប្រាស់ដំណោដោយប្រើប្រាស់អីផ្សេងៗតែប៉ុណ្ណោះដើម្បីនឹងជាការកម្លាជាការបុចបុចបង្អាក់ដល់កងកម្លាំងប្រដាប់អាវុធរបស់ប៉ុនរបស់ក្រុមក្រុមទីក្រុងភ្នំពេញនឹងតែប៉ុណ្្នឹងទេអត់មានអីអស់ចាទេម្ល៉េះហើយពួកគេដែលប្រើប្រាស់កងកម្លាំងយកអាវុធខ្លីអាវុធវែងយ៉ាងជ្រុងច្រាយកមកដើម្បីនឹងទុកទុកបំពេញដល់ប្រជាពលរដ្ឋរបស់ខ្លួននោះគឺថាតើប្រសិនបើតាដែលយើងប្រាកងកម្លាំងទៅធ្វើទុកបុកម្នងដល់ក្រុមសាសារបស់ពលរដ្ឋវិញនោះតើខ្លួនទទួលទុកសោឬក៏លំបាកយ៉ាងណាដែរអានឹងយើងចង់និយាយអញ្ចឹងថាបើសិនជាគេធ្វើលើក្រុមសាសាយើងបងប្អូនយើងសាច់ញាតិយើងតើយើងនឹងទទួលរងគ្រោះដោយប្រការណាដែរនេះគឺជាអ្វីដែលយើងគិតគូរពិចារណាអំពីសេចក្តីទុកសោរបស់ពលរដ្ឋខ្មែរដែលទទួលរងគ្រោះដូចជាក្នុងរូបភាពស្រាប់ពីព្រោះយើងដឹងហើយថាមនុស្សក្រុមសាសនានីមួយមនុស្សនីមួយឬក៏ថារស់នៅក្នុងសង្គមគ្មានអ្នកណាមួយចង់ទទួលរងគ្រោះដោយប្រការផ្សេងៗទេបើសិនជាប្រទេសដែលមានច្បាប់ត្រឹមត្រូវហើយជាប្រទេសនីតិរដ្ឋដូចជាការអះអាងរបស់ប៉ុនរបបគ្រប់ទីក្រុងភ្នំពេញមែនអញ្ចឹងអ្វីទាំងអស់ដែលបានកើតឡើងនេះត្រូវតែទទួលខុសត្រូវតែទទួលសំណងសងមកលោកដល់បរិយាដែលជាអ្នករងគ្រោះទៅពីការត្រូវពីព្រោះយើងបានមើលឃើញថាក្នុងរូបភាពនៃវីដេអូនេះគឺជាការរំលោភសិទ្ធិនិងសេរីភាពរបស់ប្រជាពលរដ្ឋរបស់ប៉ុនយើងទាំងស្រុងមិនមែនជាការដែលពួកគេទៅធ្វើការអនុវត្តតាមប្រព័ន្ធផ្លូវច្បាប់ទេបើគិតអំពីទំហំប្រព័ន្ធដុល្លារដែលពួកគេបានធ្វើការប្រើប្រាស់នៅក្នុងប្រព័ន្ធដុល្លារការឃើញថាយកដុល្លារការដែលមានស្រាប់នៅក្នុងប្រជាជាតិចក្រកម្ពុជាយើងនេះស្ថិតនៅក្នុងក្រោមរបបនៃការគ្រប់គ្រងរបបទីក្រុងភ្នំពេញនេះគឺជាដុល្លារការដែលមានភាពមិនប្រក្រតីគឺជាដុល្លារការដែលធម្មនុញ្ញភាពមានអាចពឹងពាក់បានទេ
ឡោះហើយបងប្អូនដែលឃើញថាតឡាកាបានកាត់ដីឲ្យដល់ពលរដ្ឋដែលក្រីក្រពលរដ្ឋដែលមានលទ្ធភាពមួយណាដែលឈ្នះទេដែលតែឈ្នះតុកញ៉ាដែលឈ្នះអ្នកមានលុយដែលមានអំណាចទេអត់មានឃើញទេបងប្អូនណាអញ្ចឹងយើងឃើញថានេះគឺជាអំពើមួយដែលមិនស័ក្តិសមទៅជាតឡាកាសម្រាប់ជួយដល់ប្រជារាស្ត្រទេអញ្ចឹងជាតឡាកាដែលជួយដល់ក្រុមបរទេសជាតឡាកាដែលកាន់ជើងតែអង្គការជាតឡាកាដុល្លារជាតឡាកាគិតតែលុយជាតឡាកាគេប្រវាយដល់ប្រជារាស្ត្រតែប៉ុណ្ណឹងទេទោះបីជាមេដឹកនាំនៅទីក្រុងពេជ្រលោកហ៊ុនសែនដែលគាត់បានអះអាងថាការពៀដល់ពលរដ្ឋយ៉ាងណាក៏ដោយយើងមើលឃើញហើយថាមុននឹងធ្វើការបោះឆ្នោតយើងឃើញថារបបគ្រប់គ្រងទីក្រុងភ្នំពេញគឺលោកហ៊ុនសែនបានទៅធ្វើការសំពះមានមន្ត្រីខ្លះក៏បានទៅធ្វើការដើរចុកចុកបាយដល់ពជាពរដ្ឋដែលមានវិជ្ជាជីវៈចាស់ដូចមិនចាំដើមអញ្ចឹងកាយវិការពន់ពន់លន់នៅក្នុងពេលមុនបោះឆ្នោតដែលធ្វើឲ្យពជារបស់ខ្លួនមានការពន់ពន់ចិត្តដើម្បីនឹងបង្អោនអារម្មណ៍របស់ខ្លួនបោះឆ្នោតជូនដល់គណៈបកប្រជាជនបែបហ្នឹងឥឡូវបងប្អូនយើងមើលទៅឃើញថាការតាមដានក្រោយការបោះឆ្នោតមករហូតមកដល់បច្ចុប្បន្ននេះតាំងពីខែ9 2010ខែកក្កដា2018កន្លងមកហើយនឹងខែ1នេះគឺថាទៅតែបាន2 3ខែតែប៉ុណ្ណឹងទេបងប្អូនគិតមើលថាពួកគេបានបោះនៅក្នុងសកម្មភាពនៃភាពទន់ខ្លួនរបស់ពលរដ្ឋចោតបាត់ទៅហើយអញ្ចឹងការបោះឆ្នោតរបស់ពលគេការទុំទុំស្លឹកឆ្នោតរបស់ពលគេគឺជាការបោកប្រាស់ពជារាស្ត្រខ្មែរតែប៉ុណ្ណឹងមិនមែនជាការជួយដើម្បីធ្វើការអភិវឌ្ឍដើម្បីនឹងជួយដល់ភាពក្រីក្រដើម្បីនឹងជួយដល់សុខទុក្ខសិទ្ធិសេរីភាពរបស់ពលរដ្ឋដូចជាការអះអាងរបស់ពលគេនៅពេលមុនបោះឆ្នោតទេពីព្រោះយើងដឹងហើយថាមុននឹងពេលបោះឆ្នោតលោកហ៊ុនសែនក៏តែងទៅចុះទៅជួបជាពលរដ្ឋតែងទៅចុះទៅជួបដល់កម្មកកសកលផ្សេងហើយបាននាំយកទាំងអំណោយយ៉ាងតិចទួយស្ដើងបំផុតហត់ដែលពួកគេបានធ្វើជាពិធីជាមួយនឹងជាពលរដ្ឋនោះថាពួកគេដែលជាអ្នកដឹកនាំប្រទេសដែលមានគុណសម្បត្តិដែលមានផលប្រយោជន៍ជួយដល់ប្រជារាស្ត្រដោយប្រការផ្សេងផ្សេងឥឡូវក្រោយពីបោះឆ្នោតហើយទៅតែឆ្លងកាត់បានប្រមាណខែតែប៉ុណ្ណឹងតើពួកគេបានជួយដល់ប្រជារាស្ត្រដែរឬដូចម្ដេចអញ្ចឹងយើងមើលឃើញហើយថាមិនបានជួយជាបន្តទៅទៀតទេគឺបន្តឲ្យទុករយៈពេលរហូតដល់5ឆ្នាំទៅ6ឆ្នាំទៅពួកគេចេញមកដើម្បីនឹងសំពះសំសន្លឹកឆ្នោតជាបន្តទៀតនឹងតាមអ្វីដែលយើងបានមើលឃើញនៅក្នុងសកម្មភាពដែលការដឹកនាំរបស់ប៉ុនគណៈបកប្រជាជនដែលបានដឹកនាំកន្លងហើយប្រសិនបើនៅក្នុងស្ថានភាពទាំងនេះគេនៅតែប្រព្រឹត្តធ្វើនៅក្នុងសកម្មភាពបែបនេះទេតើប្រជាពលរដ្ឋរបស់ពលយើងសុខចិត្តទទួលយកនៅក្នុងអំពើទរណកម្មនិងការដឹកនាំបែបព្រៃផ្សៃបែបនោះតទៅទៀតដោយម្ដេចប្រសិនបើយើងគិតមើលឃើញថាការដឹកនាំបែបនេះប្រជាពលរដ្ឋរួមនាំគ្នាដូរឬក៏នាំគ្នា
ឈប់ឈប់គ្រប់គ្រងឈប់ឈប់សហការនៅក្នុងសកម្មភាពដ៏អាក្រក់បែបនឹងតទៅទៀតទៅពីព្រោះពួកគេមិនមានការកែប្រែទេបាត់បាត់ពីសោត40ឆ្នាំកន្លងមកហើយប្រសិនបើពួកគេមានចិត្តចង់ជួយដល់ពលរដ្ឋខ្មែរមិនជួយដល់ពលរដ្ឋបរទេសពួកគេនឹងមានការកែប្រែដើម្បីមករកផ្លូវត្រូវដើម្បីមកបំពេញបំណងពលរដ្ឋរបស់ប្រជាជនទៅហើយអញ្ចឹង40ឆ្នាំបងប្អូនធ្វើការតាមដានទៅប្រមាណអាណត្តិចន្លងមកហើយហ្នឹងដូច្នេះគឺថាការគ្រប់គ្រងការដឹកនាំតែធ្វើទុកបុកម្នេញដោយប្រកាសផ្សេងៗដល់ពលរដ្ឋខ្មែរតាមធម្មតាពីព្រោះពលរដ្ឋខ្មែរនេះគ្មានអំណាចនេះគ្មានតួនាទីនេះគ្មានទ្រព្យសម្បត្តិដើម្បីនឹងទៅធ្វើការតវ៉ានឹងឡើងទីទូជាមួយនឹងអុកញ៉ាទូជាមួយនឹងជនបរទេសជនយួនផងទេអត់បាក់អត់មានឱកាសដើម្បីទៅធ្វើនេះពីព្រោះពួកគេសុទ្ធតែជាអ្នកក្រីក្រជាអ្នកលំបាកជាអ្នកតោកយ៉ាបងបងប្អូននឹងដឹងទាំងអស់គ្នាហើយគឺគ្នាគ្មានលទ្ធភាពដើម្បីនឹងតតតតាំងជាមួយនឹងប្រមាញ្ញាទាំងនោះទេតែផ្ទុយទៅវិញរបបគ្រប់គ្រងនៃក្រុមហ៊ុនពេញមិនយកចិត្តទុកដាក់ទៅតាមការអាងរបស់ពលខ្លួនទៅតាមការសន្យារបស់ពលខ្លួនទេបែរជាប្រើប្រាស់កងកម្លាំងប្រដាប់អាវុធធ្វើទុកបុកម្នេញសម្លាប់នឹងចាប់ដាក់គុកឬក៏អ្នកណាហ៊ានការតវ៉ាអ្នកណាហ៊ាននិយាយស្ដីអីផ្សេងៗជំទាស់ទៅជាមួយនឹងបំណងរបស់ប្រគណៈបព្វជនអ្នកនោះត្រូវតែទទួលរងគ្រោះដោយប្រការផ្សេងៗជាដើមនេះគឺជាទង្វើដែលយើងបានឃើញរបស់ប្រគណៈបព្វជនបានប្រព្រឹត្តកន្លងមកហើយប្រព្រឹត្តការទាំងនេះមិនមែនកើតមានតែនៅក្នុងទីក្រុងកំពង់សោមតែប៉ុណ្ណឹងទេដូចយើងបានដឹងស្រាប់ហើយនៅទីក្រុងបឹងកក់នៅបឹងកក់នៅបូរីកីឡានេះគឺជាវីដេអូដែលនៅពីក្រោយខ្ញុំកណាត់ភាពដែលបញ្ចាំងនៅក្នុងចំចំទូរទស្សន៍នេះគឺនៅពីនៅបរិកលានៅបរិកលានឹងថាយើងមើលឃើញហើយថាពលរដ្ឋមិនក្រើនៅគេបានធ្វើការសំឡងនឹងយល់ព្រមជាមួយគ្នានៅសំមិនក្រើនប្រមាណទេប៉ុន្តែពួកគេគ្មានចេតនានៅក្នុងការដោះស្រាយដើម្បីនឹងបញ្ចប់ជម្លោះទេប្រសិនបើពួកគេមានឱកាសដើម្បីនឹងបញ្ចប់ជម្លោះពួកគេគ្រាន់តែដោះស្រាយព្រះមិនដល់មួយលានដុល្លារផងហេតុបីបានពួកគេមានលទ្ធភាពដើម្បីនឹងដោះស្រាយតាមពិតពួកគេប្រព្រឹត្តអំពើពុករួយហើយនឹងមានលទ្ធភាពលើសនឹងរាប់លានដងតទៅទៀតប៉ុន្តែពួកគេមិនមានចេតនាដោះស្រាយជូនដល់វិរៈខ្មែរដែលគ្នារួមគ្រោះដោយប្រការផ្សេងផ្សេងទៀតគ្រាន់តែនិយាយអំពីមកផ្លូវទៅក្នុងបរិយាកាសតែប៉ុណ្្នឹងពីព្រោះបើយើងគិតទៅថាចំណាយសងដល់មួយលានដុល្លារទៅដល់300,000ដុល្លារតែប៉ុណ្្នឹងគឺថាដោះស្រាយបញ្ហានឹងរួចបាត់ទៅហើយហេតុអីបានជាពួកគេមិនដោះស្រាយថាប្រសិនបើពួកគេដោះស្រាយនៅក្នុងចំណុចនេះអវិជ្ជាសពគ្រប់មានន័យថាពួកគេមិនអាចធ្វើការគ្រប់គ្រងប្រើប្រាស់អំណាចដឹកការមកលើក្រុមទាំងអស់នោះបានទេដោយសារពួកគេនឹងបោះបង់ចោលហើយហើយពួកគេនឹងមិនមានការគ្រប់គ្រងឲ្យពួកគេធ្វើឲ្យនោះមានបញ្ហាក៏បែបហ្នឹងមានន័យថាការគ្រប់គ្រងជាលក្ខណៈដឹកការអាចប្រព្រឹត្តទៅតាមធម្មតាដោយសារអីអញ្ចឹង
អំណាចនឹងទូនាទីការគ្រប់គ្រងលក្ខណៈផ្នែកការបែបនេះគេធ្វើប្រទេសជាតិរបស់ប៉ុនយើងនឹងទៅឲ្យមានបញ្ហារហូតហើយបើយើងអង្គគិតអំពីទំហំនៃមជ្ឈបាយនៃការដោះស្រាយសួរថារបបគ្រប់គ្រងទីក្រុងភ្នំពេញនឹងអាចមានលទ្ធភាពដោះស្រាយជូនដល់ប្រជាពលរដ្ឋទេថាបើយើងមើលឃើញអំពីអំណាចនឹងទូនាទីដែលពួកគេអាចប្រព្រឹត្តអាចដោះស្រាយទៅបានគឺឃើញថាមានលទ្ធភាពការដោះស្រាយប៉ុន្តែពួកគេនឹងមិនដោះស្រាយទេប្រសិនបើជួនបរទេសដូចយើងមើលឃើញស្រាប់ហើយចិននឹងយួនដែលពួកគេមនុស្សនៅស្រុកខ្មែរអញ្ញាធម៌គេមានលទ្ធភាពក្នុងការដោះស្រាយក្នុងការជួយគ្រប់បែបគ្រប់យ៉ាងទាំងអស់ដូចជាជួយដោះស្រាយដើម្បីផ្លំផ្លៃរៃរះយកទៅឲ្យពួកចិនពួកយួនក៏ពួកអញ្ញាអីជាដើមអញ្ចឹងពួកគេដោះស្រាយបានដោយធូរមិនត្រឹមតែប៉ុណ្ណឹងគេបានបញ្ជាកងកម្លាំងប្រដាប់អាវុធគ្រប់ជាន់គ្រប់ថ្នាក់តាំងតាំងទូទៅរហូតដល់ភូមិនោះអោយគំត្រូលដល់ពាជាដល់ដល់ជនជាតិបរទេសបានទៅទៀតមិនមែនធម្មតាទេបងប្អូនណាហើយយើងឃើញទាំងអស់គ្នាហើយមិនមែនថាយើងចិត្តថាទេការថាទៅនោះគឺទុំទុំវើតែអាចញ៉ាំធម៌បានប្រព្រឹត្តទៅមិនមែនយើងថាចិត្តថាហេលោកតានេះចិត្តថានិយាយអក្រក់ឲ្យក្រៃទៅលើរដ្ឋាភិបាលថាបានគេមិនមែនបានប្រព្រឹត្តអញ្ចឹងសុទ្ធតែតែចន់កម្លាំងចន់ឱកាសនយោបាយសុខនេះស្លៀកពាក់ជាកងកម្លាំងដាប់អាវុធដែលដាក់ដាក់អសអហអញ្ចឹងសុទ្ធតែចន់កម្លាំងឱកាសនយោបាយមកពីណាមកមកចាប់ពីរៀនដែលជាម្ចាស់ដៃចំអញ្ចឹងបងប្អូនគិតមើលអញ្ចឹងបានន័យថាពួកគេអត់ទទួលខុសត្រូវនៅក្នុងទង្វើដែលពួកគេបានប្រព្រឹត្តធ្វើនឹងទេពួកនេះគឺជាទង្វើមួយដែលយើងសូមធ្វើការកោតទោសអញ្ចឹងដើម្បីនឹងឲ្យវិធីដំណោះស្រាយមួយរួមជុំដល់វិធីរះខ្មែរទង្វើទាំងនេះអញ្ញាធោះគួរតែត្រូវតែចាប់ជុំពោះបុគ្គលដែលបានប្រព្រឹត្តបទល្មើសដាក់ទោសទៅកុំឲ្យពួកគេត្រូវហាមឃាត់ពួកគេឬក៏ត្រូវប្រើវិន័យតាមបាប់ដែលលោកហ៊ុនសែនបានអួតនឹងអំណាចអំណាងជាងទៅតាមយកពួកគេទៅដាក់គុកឬក៏ចាប់បែបនឹងដាក់ទោសទណ្ឌទៅតាមវើដែលពួកគេបានប្រព្រឹត្តជាងទៅអានោះបានប្រព្រឹត្តមានច្បាប់ចុះបើសិនជាអត់បានធ្វើសោះហើយនឹងបើកឱកាសប្រើប្រាស់កងកម្លាំងប្រដាប់អាវុធរបស់ពលខ្លួនយកទៅដើម្បីធ្វើបែបហ្នឹងអញ្ចឹងសុទ្ធតែពលរដ្ឋមានក្តីសង្ឃឹមមកពីណាទៀតណាយើងសង្ឃឹមលើអាជ្ញាធរយើងសង្ឃឹមលើរដ្ឋយើងសង្ឃឹមលើអ្នកគ្រប់គ្រងដល់អ្នកគ្រប់គ្រងប្រើប្រាស់កម្លាំងដើម្បីសម្រាប់ព្រះខ្លួនឯងដើម្បីនឹងទូដល់ព្រះខ្លួនឯងទៅតើឲ្យវិរិយទៅរួមអរជារៀងតែរួមខ្លួនទៅពឹងពាក់នៅណាបើយើងពឹងពាក់លើមេភូមិយើងពឹងពាក់លើមេឃុំមេភូមិក៏កាន់ជើងអញ្ញាធម៌ក៏កាន់ជើងពួកអង្គអង្គញាពួកចិនពួកយួនយើងសង្ឃឹមលើទាហានលើប៉ូលីសក៏ទាហានប៉ូលីសមានការពីរៀនខ្លួនឯងបែរជាទៅការពីដល់ចិនដល់យួនដល់ជួនបរទេសអីផ្សេងៗជាដើមនឹងគឺថាអ្នកអង្គពឹងទៅណាយើងសង្ឃឹមទៅទេវតាពឹងទៅដល់ថាប្អិន
ដល់ដល់ប្អូនកំពុងលកមន់ឆ្ងោស៊ីអញ្ចឹងដែរយើងសុំតែឲ្យពឹងទៅណាឥឡូវយើងសង្ឃឹមតែពឹងលើហ៊ុនសែនមានហ៊ុនសែនមួយដែលម្នាក់ម្នាក់ហ្នឹងទៅទៀមទីអភិវនេះហ៊ុនសែនហ៊ុនរនីហ៊ុនសែនបុរនីដល់ដល់ហ៊ុនសែនបុរនីក៏អត់ជួយទៅទៀតណាបែបតែជួយអង្គការជួយចិនជួយយួនតំពៀវនេះតែទេអាណាហ៊ានថាយួនឲ្យកិច្ចចិនហ្នឹងមកបំផ្លាញសេដ្ឋកិច្ចសង្គមណាគឺតែកិច្ចការទៀតអញ្ចឹងគឺតែពួកហ្នឹងសិទ្ធិកម្មករជំនាញសិទ្ធិជាពួកដែលគេពួយមកដល់ទុនឲ្យសម្បាតទៅពេលឡើងតាមទុនទៅសុទ្ធតែពួកដល់ទុនបែបណាមកទៅផ្លន់ដីរះមកតែសុខបានមកដើម្បីនឹងធ្វើបាក់ទូទៅបុកនឹកដល់ពួករដ្ឋាភិបាលដដែលណាអញ្ចឹងកម្មករជំនាញមកពលលោកហ៊ុនសែនធ្វើសកម្មភាពបែបណាដឹងតែឡើយនឹងគឺតែយើងទៅពឹងអ្នកណាណារោគទីពឹងមិនបានទេមានតែយើងមានសេចក្តីសាមគ្គីរួមជាមួយនឹងគ្នាដើម្បីនឹងទុកកាត់ប្រឆាំងទៅជាមួយនឹងអំពើអសិលធម៌របស់ប៉ុណ្ណេះដឹកនាំតែប៉ុណ្ណេះទេឥឡូវបើសិនជាយើងពឹងពាក់ទៅលើអាជ្ញាធរបើអាជ្ញាធរកាន់ជើងចិនកាន់ជើងយួនបាត់ទៅហើយណាប្រាស់កងកម្លាំងតោការពារក្រុមហ៊ុនក្រន់តែក្រុមហ៊ុនសោះគេចង់បាយបីត្រង់កន្លែងណាទៅការពារគេជុំពួកពជារាដែលគ្នាគ្មានអីតតែសោះណាក្រន់តែការពារភូមិលំនៅឋានផ្ទះសំបីរបស់ពលខ្លួនប្រើប្រាក់កងកម្លាំងប្រាក់អីយកមកកាយផ្ទះលំនៅនោឋានជាចោលអស់លីគឺថាតើគ្នារួមគូយ៉ាងណាគ្នាចាប់យ៉ាងណាហើយទៅមើលទៅអស់ហ្នឹងប្រសិនបើវាលាក់ទៅលើក្រុមគ្រួសាររបស់ប៉ុនអ្នកប្រព្រឹត្តបទល្មើសវិញណាដោយជាប៉ះលើអពុកលើម្ដាយលើបងលើប្អូនលើជំនូនមួយលើអីមួយតើគូដែរជឿចាប់យ៉ាងណាអានឹងយើងទៅប្រៀបធៀបនឹងទំហំនៃបញ្ហានឹងផងបើសិនជាយើងមិនប្រៀបធៀបទំហំនៃបញ្ហានឹងទេយើងចេះតែប្រព្រឹត្តបត់មើលដល់ហើយម្ដងទៀតទៀតបាក់ព្រះគ្រប់បែបយ៉ាងបែបហ្នឹងអញ្ចឹងគឺរះអត់ក្ដីសង្ឃឹមត្រង់កន្លែងណាទេបងប្អូនណាអញ្ចឹងហើយបានជាលោកហ៊ុនសែនលោកមានការភ័យខ្លាចនៅក្នុងការបោះឆ្នោតមិនហ៊ានឲ្យគណៈបកប្រឆាំងឈរដើម្បីនឹងឲ្យវិជារិះបោះឆ្នោតសុខចិត្តរៀបចំការបោះឆ្នោតខ្លាំងខ្លាទួយបីជាមិនមានអន្តរជាតិណាដើម្បីមកគនត្រូលយ៉ាងណាក៏ដោយសុខចិត្តប្រព្រឹត្តរៀបចំបោះឆ្នោតខ្លាំងខ្លាតែម្ដងដើម្បីនឹងឈ្នះក៏ដែរចាញ់ក៏ដែរឯងគឺតែអញ្ចឹងគឺតែឈ្នះតែឈ្នះមានតម្លៃអីបើសិនជាឈ្នះនៅក្នុងតម្លៃកិត្តិយសរះមិនឲ្យតម្លៃផងជាតិមិនឲ្យតម្លៃផងពលរដ្ឋមិនឲ្យតម្លៃអំពីការបោះឆ្នោតផងនៅតែគេទទួលស្គាល់ថាការបោះឆ្នោតគឺជាការបោះឆ្នោតខ្លាំងខ្លាសុខសាន្តតែប៉ុណ្្នឹងណាអញ្ចឹងមានតម្លៃស្អីក្នុងក្រុមការបោះឆ្នោតហ្នឹងណាពីព្រោះយើងឃើញអំពីកម្មភាពទាំងអស់ហ្នឹងថាការរំលាយគណៈបព្វឆាំងការដែលចាក់មេដឹកនាំគណៈបព្វឆាំងកុកមកអំពីលោកហ៊ុនសែនខ្លាចចាញ់ឆ្នោតពីព្រោះទង្វើនៃការគ្រប់គ្រង40ឆ្នាំឃើញតែធ្វើទុកបុកម្នេញឃើញតែធ្វើបាបព្រះតែប៉ុណ្ណឹងបងប្អូនគិតមើលអញ្ចឹងសុំតាពជារះគេទៅបោះឆ្នោតឲ្យទៀតទេតែគេមិនបោះឲ្យទេមានតែអ្នកដែលគេទទួលផលប្រយោជន៍ពីគណៈបព្វជនតែប៉ុណ្ណឹងតែគេបោះឆ្នោតឲ្យតែគេគ្រប់គ្រងអញ្ចឹងលោកហ៊ុនសែនលោកមើលឃើញអំពីផ្លូវហ្នឹងថាបើកាលណាទុកគណៈបព្វឆាំង
ឲ្យនៅឈរដើម្បីនៅធ្វើការប្រគួតប្រជាជាមួយនឹងគណៈបព្វជិតជួនជាទីរះនឹងបោះឆ្នោតគ្រប់គ្រងគណៈបព្វសង្គ្រោះជាតិយ៉ាងភ្លុកទឹកភ្លុកដីឆ្នាក់លើគណៈបព្វជិតជួនបាត់ហើយប៉ុន្តែលោកហ៊ុនសែនគិតថាបើសិនជាទុកមិនបានទេគាត់ចាញ់ហើយអញ្ចឹងបានជាគាត់ត្រូវតែរំលាយគណៈបព្វសង្គ្រោះជាតិចោលហើយនឹងរៀបចំគណៈបព្វខ្លែងខ្លាយមកចូលរួមបោះឆ្នោតឲ្យស្រែកប្រាប់គេថាខ្លួនខ្លួនមានវិជាទៅបតៃខ្លួនខ្លួនមានអ្នកដែលចូលរួមនៅក្នុងការបោះឆ្នោតជាមួយនឹងគណៈបកប្រជាជនតាមរបបលទ្ធិវិជាទៅបតៃសេរីពហុបកដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញស្រេចហើយអញ្ចឹងនេះក្រុមនៃជាវិជាវិផុតការអួតតែប៉ុណ្ណឹងទេដូចនេះខ្ញុំគណៈភិបាលបានចូលរួមសំដែងនៅទឹកចិត្តសោកនិកម្មជាមួយនឹងបងប្អូនពលរដ្ឋខ្មែរដែលរស់នៅទីក្រុងកំពង់សោមនៅកន្លែងទេរទីទៀតតែប៉ុណ្ណេះទៅចោះណាសូមមេត្តាអធិស្ឋាននឹងជាប់នៅក្នុងសកម្មភាពនៃការចេញចេញទស្សនៈតែប៉ុណ្ណឹងទស្សនៈទាំងនេះគឺជាទស្សនៈចេញបញ្ចេញតបខ្លួនតែប៉ុណ្ណឹងទេមិនមែនតំណាងឲ្យគ្រប់នេះមិនមែនតំណាងឲ្យគ្រប់នេះទេណាគឺថាដោយមានការជាចាក់ណាដោយមានការជាចាក់ចំពោះទង្វើអសិលធម៌នៃការគ្រប់គ្រងរបបប៉ុនរបបឬក្រុមលួយពេញទៅលើវិជាពរដ្ឋលោះហើយទុបីជាឈឺកណាក៏ខំប្រឹងដើម្បីនឹង